ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន topic ថ្មីមួយដែលចង់ចែករំលែកក្នុងវីដេអូនេះគឺទាក់ទងទៅនឹងអត្ថប្រយោជន៍របស់រថយន្ត EV EV គឺពាក្យពេញមកពី electric vehicle ស្ដាប់លើរថយន្តអគ្គិសនីសុទ្ធ 100% បាទអញ្ចឹងចំពោះថ្ងៃនេះអត្ថប្រយោជន៍2ចំពោះអគ្គិសនីគឺមាន2ដែលខ្ញុំលើកយកមកហាក់នៅថ្ងៃនេះទី1គឺអត្ថប្រយោជន៍ចំពោះធម្មជាតិបាទយើងដឹងហើយថាបច្ចុប្បន្ននេះបើសិនជាយើងប្រើប្រាស់រថយន្តដែលមានដើរដោយប្រព័ន្ធចំហេះយើងនឹងមិនចេញផ្សែងទៅបរិយាកាសដែលធ្វើឲ្យបរិយាកាសយើងត្រូវបានទទួលនូវឧស្ម័នជាតិពុលតែផ្ទុយមកវិញបញ្ហារថយន្តរបស់ EV គឺមិនមានដល់បរិស្ថានទេដោយរលចំហេះនៅក្នុងយន្តនេះគឺដំណើរការដោយម៉ូទ័រអគ្គិសនីទាំងអស់ដូច្នេះมันមានឧស្ម័នពុលភាយទៅលើបរិយាកាសនោះទេធ្វើឲ្យផែនដីពណ៌បៃតងមួយទៀតគឺនៅពេលដែលយើងប្រើប្រាស់យន្តអគ្គិសនីគឺយើងមានបានត្រូវការប្រើប្រាស់ប្រេងឥន្ធនៈទេហើយប្រេងឥន្ធនៈនោះយើងដឹងហើយថាគឺចម្រាញ់ចេញមកពីធនធានធម្មជាតិដូច្នេះនៅពេលដែលយើងប្រើប្រាស់អគ្គិសនីដែលប្រភពអគ្គិសនីគឺមានពីថាមពលអគ្គិសនីរបស់ប្រទេសយើងបច្ចុប្បន្នកំពុងតែមានដូចជា Varia Infini ចំការ Solar ក៏ដូចជាតាមពលផ្សេងផ្សេងទៀតដែលយើងកាត់បន្ថយនៅការប្រើប្រាស់ឧស្ម័នពុលឬក៏ធ្វើឲ្យបរិស្ថានមានបញ្ហាដោយសារតែការចំហេះនៅប្រេងឥន្ធនៈនេះគឺសម្រាប់អត្ថប្រយោជន៍ទី1ទី2គឺសន្សំចំណាយគេដឹងហើយថានៅក្នុងការប្រើប្រាស់អគ្គិសនីគឺយើងមិនតម្រូវឲ្យយើងទៅចាក់សាំងឬក៏ប្រើកាសឬក៏ប្រើអ្វីផ្សេងផ្សេងទេគឺយើងប្រើតែអគ្គិសនីមួយមុខគត់ហើយអគ្គិសនីនោះដែរគឺយើងសាកចេញពីផ្ទះរបស់យើងក៏បានហើយបច្ចុប្បន្ននេះគឺយើងមាន EV station ដែលកំពុងតែដំណើរជាបន្តបន្ទាប់របស់រាជរដ្ឋាភិបាលកម្ពុជាយើងដែលមានក្រសួងសាធារណការជាសេនាធិការហើយគាត់កំពុងតែស្វែងរកដៃគូក៏ដូចជាឯកជនដើម្បីដំឡើងនៅកន្លែងសាអគ្គិសនីមួយទៀតគឺយើងអាចសាកនៅផ្ទះរបស់យើងក៏បានដែរហើយចំពោះដំណ័យវិញយើងដឹងហើយថាគឺទៅតាមតម្លៃរបស់ភ្លើងនេះដែរអញ្ចឹង1គីឡូវ៉ាត់ត្រឹមតែ6ទៅ700រៀលតែប៉ុណ្ណោះអញ្ចឹងបើចំពោះឡានដែលយើងត្រូវសាកពេញម្ដងត្រឹម5ទៅ60គីឡូវ៉ាត់តែប៉ុណ្ណោះឧទាហរណ៍ដូចជាយន្ត Tesla គឺយើងសាម្ដងតែ60គីឡូវ៉ាត់អីយើងអាចជិះបានដល់4-500គីឡូម៉ែត្រដែរនោះអញ្ចឹងគឺវាចំណាយតិចមែនតើបានហើយចំពោះបញ្ហាថវិកាគឺវាតិចតួចឧទាហរណ៍ថាយើង700រៀលគុណជាមួយនឹង60គីឡូវ៉ាត់យើងអស់តែ42,000ទេបានដូច្នេះវាជាអត្ថប្រយោជន៍មួយដែររថយន្ត EV បានមកដល់ហើយអ្នកប្រើប្រាស់បានសូមអរគុណចំពោះការតាមដានទស្សនាវីដេអូនេះហើយជួបគ្នានៅ topic ក្រោយដែលខ្ញុំនឹងនិយាយអំពីរថយន្ត EV បន្តទៀតបាទសូមអរគុណសូមជម្រាបលា